សូមលំអរកាយគោរពនិងជម្រាបសួរទូទស្សនិកជនជាទីមេត្រីបន្ទាប់ពីបានបញ្ចប់ការធ្វើដំណើរតាមបន្ទាត់ព្រំដែនកម្ពុជាវៀតណាមរួមមានកាចេះមណ្ឌលគិរីរតនគិរីរួចរាល់ទៅនៅថ្ងៃអង្គារទី20ខែសីហាឆ្នាំ2024ខ្ញុំក៏បានបន្តមកកាន់ទឹកដីនៃខេត្តស្ទឹងត្រែងដែលជាខេត្តមួយមានព្រំប្រទល់ជាប់ជាមួយនឹងប្រទេសឡាវអញ្ចឹងពេលបច្ចុប្បន្ននេះប្រទេសកម្ពុជារបស់យើងក្រៅតែពីជាប់ព្រំប្រទល់ជាមួយនឹងវៀតណាមយើងក៏ជាប់ព្រំប្រទល់ជាមួយនឹងឡាវនឹងដែរហើយខ្សែបន្ទាត់ព្រំដែនរវាងកម្ពុជាយើងជាមួយឡាវនេះមានប្រមាណជា540គីឡូម៉ែត្រចាប់ពីខាងខេត្តព្រះវិហារស្ទឹងត្រែងទៅខាងរតនគិរីគឺថាមាន3ខេត្តដែលយើងជាប់ជាមួយនឹងប្រទេសឡាវនេះខ្ញុំមកដល់ខេត្តស្ទឹងត្រែងនេះបើយើងនិយាយឲ្យមែនតែនទៅព្រឹត្តិការណ៍នៃកិច្ចសហប្រតិបត្តិការតំបន់អភិវឌ្ឍត្រីកោនឃើញថាការព្យាយាមបំផុសពីអ្នកនយោបាយដែលគាត់មានចេតនាមិនល្អហ្នឹងគឺគាត់បំភ័យតែរឿងធ្វើកិច្ចសហប្រតិបត្តិការមួយវៀតណាមទៅវាប្រឈមចេះដែរដោយឡែកយើងក៏មានកិច្ចសហប្រតិបត្តិការហ្នឹងជាមួយឡាវដែរតែអត់មានសូវលើកបារម្ភអីពីខាងឡាវថាគេត្រូវធ្វើយ៉ាងម៉េចអីយ៉ាងម៉េចមកលើយើងយើងភ័យរឿងបាត់ដីបាត់អីទៅឡាវហ្នឹងគឺមិនសូវជាមានលើកឡើងទេនេះជាសារដែលគេបំផុសឡើងហ្នឹងតែបើទោះបីជាយ៉ាងណាទូតទេសនិកជនយើងឃើញថាជំហររបស់រាជរដ្ឋាភិបាលរបស់យើងលើកិច្ចការពារបូរណភាពទឹកដីអធិបតេយ្យជាតិនេះមិនថាជាមួយនឹងវៀតណាមមិនថាជាមួយនឹងឡាវឬជាមួយថៃទេគឺរាជរដ្ឋាភិបាលយកចិត្តទុកដាក់ដូចគ្នាបាទក្នុងការពង្រឹងខឿនការពារជាតិរបស់យើងហ្នឹងឥឡូវនេះខ្ញុំមកដល់ទឹកដីស្ទឹងត្រែងនេះខ្ញុំក៏មកជួបជាមួយនឹងកងទ័ពដែលគាត់ឈួរជើងនៅឯព្រំដែនជួរមុខឯនោះគឺថាព្រំដែនជាមួយនឹងប្រទេសឡាវហ្នឹងជាពិសេសពួកគាត់គឺជាអ្នកដែលបានផ្សារភ្ជាប់ជាមួយនឹងព្រឹត្តិការណ៍ខែសីហាឆ្នាំ2017បាទដែលហើយជាបងប្អូននៅចាំខ្ញុំរំលឹកថាកាលពីឆ្នាំ2017នោះនៅឯតំបន់អូអាឡៃអូតងាវនៅក្នុងស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងនេះមានការចល័តរបស់កងទ័ពឡាវនឹងចូលមកនៅទឹកដីយើងមួយចំនួននៅឯអូអាឡៃអូអីហ្នឹងនៅក្នុងស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងហ្នឹងអញ្ចឹងហើយបងប្អូនកងទ័ពនេះហើយដែលជាអ្នកដែលបានទៅពាំងដើមទ្រូងនៅទីនោះរុញច្រានយ៉ាងម៉េចការពារទឹកដីនឹងហើយរុញច្រានកងទ័ពឡាវនឹងឲ្យត្រឡប់ទៅវិញហើយបន្ទាប់ពីមានការចរចាដោយសន្តិវិធីរបស់សម្ដេចតេជោកាលនោះនៅជានាយករដ្ឋមន្ត្រីជាមួយនឹងថ្នាក់ដឹកនាំឡាវអញ្ចឹងយើងឃើញថាកងទ័ពឡាវក៏បានដកចេញដោយសន្តិវិធីមិនមានការផ្ទុះអាវុធណាមួយនោះទេថ្ងៃនេះខ្ញុំក៏ចង់មកបញ្ជាក់ជូនទូតទេសជនថានេះគឺជាស្មារតីនៃកិច្ចការពារបូរណភាពទឹកដីយើងហើយកាលនោះនៅតំបន់អូអាឡៃអូតងាវអីនេះយើងអត់មានផ្លូវអត់មានអីទៅទេកាលនោះដាច់ស្រយាលមែនទែននៅទីនោះហើយអត់ស្គាល់មានជាបរិវត្តអីទៅដល់ទៀតហើយក្រោយពេលព្រឹត្តិការណ៍ឆ្នាំ2017ហ្នឹងអញ្ចឹងឃើញថារដ្ឋាភិបាលបាន
កសាងនៅហេដ្ឋារចនាសម្ព័ន្ធអីជាច្រើនដើម្បីតបជាប់ទៅតំបន់ព្រំដែននោះដែលទាំងអស់នេះគឺជាការបង្ហាញឃើញអំពីឆន្ទៈនិងស្មារតីមួយរបស់រាជរដ្ឋាភិបាលយើងក្នុងកិច្ចការពារបូរណភាពទឹកដីរបស់យើងនេះឥឡូវនេះខ្ញុំសូមនាំទូតជនទៅជួបជាមួយនឹងបងប្អូនកងទ័ពដែលសុទ្ធសឹងតែជាអ្នកឈួរនៅព្រំដែនជួរមុខនោះដើម្បីគាត់បានបញ្ជាក់ថាតើរាជរដ្ឋាភិបាលរបស់យើងមានស្មារតីយ៉ាងម៉េចក្នុងកិច្ចការពារទឹកដីនឹងព្រោះថាគាត់នៅតំបន់នោះពីមុនវាដាច់ស្រយាលការរៀបចំកិច្ចការពារទឹកដីយើងនឹងមិនបានល្អទេតែឥឡូវមានការវិវត្តច្រើនតាមអីដែលខ្ញុំទទួលបានអញ្ចឹងសូមទូតជនទៅជួបជាមួយនឹងលោកឧត្តមសេនីយ៍តូមេឃសមុទ្រដែលជាមេបញ្ជាការកងពលតូចលេខ128ហ្នឹងដើម្បីបានបញ្ជាក់លើរឿងរ៉ាវអស់ទាំងនេះហើយខ្ញុំក៏សូមបញ្ជាក់ដែរលោកឧត្តមសេនីយ៍តូមេឃសមុទ្រនឹងកាលពីខែសីហាឆ្នាំ2017គាត់នឹងហើយគឺជាអ្នកដែលឈរនៅជួរមុខនឹងដឹកនាំកងកម្លាំងទ័ពនៅទីនោះដើម្បីមើលការងារទឹកដីរបស់យើងនៅពេលនោះគ្រាដែលកងទ័ពឡាវបានចូលមកដល់នៅឯអូអាឡៃអូតងាយនោះទូតជនបាទសូមក្រុមជើងបាទជម្រាបសួរបាទជម្រាបសួរបាទលោកឧត្តមសេនីយ៍តូនៅថ្ងៃនេះខ្ញុំបានធ្វើដំណើរមកដល់ទឹកដីនៃខេត្តស្ទឹងត្រែងព្រោះថាស្ទឹងត្រែងជាខេត្តមួយនៃកិច្ចសហប្រតិបត្តិការតំបន់អភិវឌ្ឍត្រីកោនក្នុងចំណោមខេត្តទាំង4ដែលយើងបានរៀបចំដើម្បីយកនៅក្នុងកិច្ចសហប្រតិបត្តិការហ្នឹងអញ្ចឹងខេត្តស្ទឹងត្រែងដូចខ្ញុំបានបញ្ជាក់ពីខាងដើមថានៅតំបន់អូអាឡៃអូតងាយនេះជាតំបន់ឆ្ងាយមួយជិត200គីឡូពីក្រុងស្ទឹងត្រែងយើងនេះទៅដល់នោះគឺថាជាង200គីឡូហើយព្រឹត្តិការណ៍កាល2017នោះយើងអត់មានផ្លូវមានអីទេតែបងប្អូនកងទ័ពបានព្យាយាមលុបព្រៃរុលព្រៃទៅឈរជើងនៅឯមុខនោះដើម្បីការពារជាតិនិងទឹកដីរបស់យើងនៅថ្ងៃនេះដើម្បីបង្ហាញឲ្យឃើញអំពីស្មារតីរបស់រាជរដ្ឋាភិបាលលើកិច្ចការពារទឹកដីនេះកុំឲ្យគេថាអញ្ចេះថាអញ្ចោះប៉ុន្តែគឺថារាជរដ្ឋាភិបាលបានធ្វើមកយូរហើយគ្រាន់តែថាមិនសូវបានបង្ហាញនៅថ្ងៃនេះខ្ញុំចង់ឲ្យលោកជួយបង្ហាញតិចមើលស្មារតីនៃកិច្ចការពាររបស់រាជរដ្ឋាភិបាលលើទឹកដីលើជាតិយើងនឹងបែបម៉េចដល់យើងលើកក្នុងរង្វង់តែតំបន់អូអាឡៃអូតងាវមួយចុះក៏ជាកញ្ចក់មួយបង្ហាញឲ្យឃើញពីស្មារតីបាទសូមអញ្ជើញបាទសូមអរគុណដោយបានការអនុញ្ញាតដល់ពងពោះពីឯកឧត្តមនៃឯកឧត្តមសេនីយ៍ម៉ៅសុផាន់អគ្គមេបញ្ជាការរងនៃកងយោធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកឯកឧត្តមឧត្តមសេនីយ៍តូលីសរារិទ្ធមេបញ្ជាការយោធពងភាគទី1ខ្ញុំមានកិត្តិយសដល់ពងពោះផុតដែលបានសម្ភាសជាមួយកសែត Fresh News កម្ពុជាយើងបាទចំពោះបញ្ហាដែលរាជរដ្ឋាភិបាលគាត់បានណាពង្រឹងនៅវិស័យការពារជាតិវិស័យអភិវឌ្ឍតាមខ្សែបន្ទាត់ព្រំដែនរីឯកងទ័ពរបស់ខ្ញុំនេះគឺមានភារកិច្ចការពារបូរណភាពទឹកដីហើយពីមុននេះដូចបានដឹងទាំងអស់គ្នាថានៅតំបន់នោះគ្មានផ្លូវគ្មានអីទេប៉ុន្តែមកដល់ពេលនេះគឺផ្លូវដែលរាជរដ្ឋាភិបាលយើងបានអនុញ្ញាតឲ្យកងវិស័យកម្មអគ្គបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទបានធ្វើការសាងសង់គ្រប់ទីកន្លែងទាំងអស់នៅតំបន់អូឡៃបាទរហូតយើងធ្វើបានទៅដល់ផ្លូវទៅដល់បង្គោល099ព្រំប្រទល់ខេត្តរតនគិរីបាទ
ធ្វើផ្លូវធ្វើស្ពានឥឡូវនេះកាលពីឆ្នាំថ្ងៃ12/5/2017ហ្នឹងគឺយើងអត់មានផ្លូវទេតែមកដល់ពេលនេះគឺយើងមានផ្លូវខ្វាត់ខ្វែងអញ្ចឹងការចល័តការកងទ័ពដើម្បីអន្តរាគមនៅជួរមុខគឺយើងងាយស្រួលក្នុងការដឹកជញ្ជូនកងទ័ពបាទហើយចំពោះរាជរដ្ឋាភិបាលគឺគាត់បានយកចិត្តទុកដាក់ខ្ពស់បំផុតចំពោះជាតិមាតុភូមិជាពិសេសព្រំដែននៃព្រះរាជាណាចក្រកម្ពុជានិយាយរួមនិយាយដោយឡែកនៅទិសអូឡៃអូដង្ហែខ្ញុំមានតួនាទីភារកិច្ចគឺការពារបរណភាពទឹកដីសូមជឿជាក់លើរាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាចំពោះការដាក់តំបន់អភិវឌ្ឍត្រីកោណ CLV រវាងកម្ពុជាឡាវវៀតណាមនេះគឺយើងជាតំបន់អភិវឌ្ឍមួយសម្រាប់ឲ្យប្រទេសជាតិយើងមានការរីកចម្រើនប្រទេសជាតិទាំង3វៀតណាមក៏រីកចម្រើនឡាវក៏រីកចម្រើនបាទហើយខ្ញុំជឿទៅលើពួកអមិត្តពួកប្រឆាំងមួយចំនួនដែលថាកម្ពុជាយើងកាត់ដីឲ្យវៀតណាមកាត់ដីឲ្យអីនេះគឺខ្ញុំជឿពួកខ្ញុំគឺនៅឈរជើងនៅទាំងអស់តាមខ្សែបន្ទាត់ព្រំដែននេះគឺរាជរដ្ឋាភិបាលយើងគឺការពារបរណភាពទឹកដីរាជរដ្ឋាភិបាលយើងមិនឲ្យបាត់ដី1មីលីម៉ែត្រណាទេហើយក៏មិនទៅយកដីពីប្រទេសជិតខាង1មីលីម៉ែត្រដែរបាទជាគោលការណ៍ធំគឺខ្ញុំមានភារកិច្ចការពារព្រះមហាក្សត្រការពាររដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាការពាររាជរដ្ឋាភិបាលស្របច្បាប់ដែលប្រសូតចេញពីការបោះឆ្នោតដោយសេរីយុត្តិធម៌គ្មានអំពើហិង្សារាជរដ្ឋាភិបាលអាណត្តិទី7នេះក្រោមការដឹកនាំដ៏ឈ្លាសវៃរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសូមបងប្អូនទាំងអស់ជឿជាក់លើរាជរដ្ឋាភិបាលលើការដឹកនាំរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកុំជឿទៅលើពួកប្រឆាំងមួយក្តាប់តូចដែលចេះតែចោទប្រកាន់មកលើរាជរដ្ឋាភិបាលដែលមានរាជរដ្ឋាភិបាលមានកំណត់អភិវឌ្ឍប្រទេសជាតិបែរទៅជាប្រឆាំងថារាជរដ្ឋាភិបាលកាត់ដីឲ្យបរទេសបាទសូមបងប្អូនយើងទាំងអស់កុំជឿបាទត្រូវជឿជាក់លើរាជរដ្ឋាភិបាលជាងបាទព្រឹត្តិការណ៍ខែសីហាឆ្នាំ2017នោះវាបានបង្ហាញពីការតាំងចិត្តអីយ៉ាងម៉េចរបស់រាជរដ្ឋាភិបាលបើសិនជាអូដូចគេចោទថាធ្វើកិច្ចសហប្រតិបត្តិការនឹងយួរទឹកយួរដីទៅឲ្យគេដដែលអញ្ចឹងព្រឹត្តិការណ៍ថ្ងៃខែសីហាឆ្នាំ2017នោះតើដូចក្រុមបងប្អូនកងទ័ពអីប្រឹងរុលទៅដល់មុខអីនោះយើងចាំបាច់ធ្វើទៅអីអញ្ចឹងតាមព្រឹត្តិការណ៍នោះយ៉ាងម៉េចបានបង្ហាញពីស្មារតីអីយ៉ាងម៉េចបាទសូមអរគុណបាទព្រឹត្តិការណ៍មុនថ្ងៃ12ខែសីហា2017នេះគឺរាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់ឈ្លាសវៃរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកបានយកចិត្តទុកដាក់ខ្ពស់បញ្ហាការពារនៅបូរណភាពទឹកដីបញ្ហាអភិវឌ្ឍព្រំដែនជាពិសេសគឺព្រំដែនកម្ពុជាឡាវទិសអូឡៃអូដង្ហែនៅពេលនោះគឺដល់ពេលដែលយើងធ្វើទៅគឺមិត្តឡាយយើងគាត់ទុបស្កាត់មិនឲ្យយើងធ្វើបន្តពេលនោះគឺមានបទបញ្ជាមួយគឺថាថ្ងៃ12ខែសីហា2017នេះគឺយើងត្រូវតែដណ្ដើមយកឲ្យបាននៅទឹកដីរបស់យើងនៅតំបន់អូឡៃអូតង្ហាបាទក្រោមការដឹកនាំរបស់ពូពោះរបស់សម្ដេចដែលជួយយើងពេលថ្ងៃ12នេះគឺសម្ដេចគាត់
ដោះស្រាយដល់សន្តិវិធីសម្ដេចពេលនោះលោកអញ្ជើញទៅចរចានៅវៀងចន្ទសាធារណរដ្ឋប្រជាមានិតឡាវបាទហើយយើងចរចាបានគឺយើងឡាវក៏បានដកកងទ័ពដោយសន្តិវិធីមុនម៉ោង12មុនម៉ោង12ថ្ងៃ12ខែសីហា2017បាទពេលនោះគឺមុនម៉ោង12គឺឡាវបានដកទៅវិលត្រឡប់ទៅទឹកដីរបស់គាត់វិញអស់មកដល់ពេលនេះគឺកម្លាំងកងយោធពលខេមរៈភូមិន្ទយើងឈរជើងបានយ៉ាងរឹងមាំនៅទឹកដីនៃព្រះរាជាណាចក្រកម្ពុជាជាពិសេសគឺទិសអូរឡៃអូរតងាយបាទអញ្ចឹងតាមរយៈទស្សនវិជ្ជានេះគឺស្ដែងឲ្យឃើញអំពីស្មារតីភក្តីភាពដ៏ច្បាស់លាស់របស់ថ្នាក់ដឹកនាំយើងជាមួយនឹងជាតិនឹងទឹកដីមួយនេះមែនទេបាទបងបាទគឺសម្ដេចតេជោក៏ដូចសម្ដេចធិបតីគឺបញ្ញាយកចិត្តទុកដាក់ខ្ពស់បញ្ហាបូរណភាពទឹកដីបាទរាល់ថ្ងៃនេះគឺសម្ដេចគឺកំពុងតែចរចាព្រោះយើងព្រំដែនកម្ពុជាឡាវយើងបានបោះគឺឥឡូវនៅសល់តែខែតំបន់ហ្នឹងមួយចំនួនបាទធំមែនតំបន់មួយចំនួនទៀតដែលយើងកំពុងតែចរចាបាទគឺថាសម្ដេចតេជោក៏ដូចសម្ដេចធិបតីក៏សម្ដេចបានយកចិត្តទុកដាក់សភាពការកើតឡើងគឺសម្ដេចធិបតីតំណាងសម្ដេចតេជោគឺចុះទៅផ្ទាល់ព្រំដែនអូរឡៃអូរតងាយជាពិសេសគាត់សម្ដេចពិជ័យសនាទីបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសគាត់អញ្ជើញចុះទៅឯកឧត្តមផ្សាយសម្អាលកាលនោះគាត់អតីតរដ្ឋមន្ត្រីក្រសួងបរិស្ថានគាត់អញ្ជើញទៅដល់បាទឯកឧត្តមវ៉ាកំហុងគាត់អញ្ជើញទៅដល់អូរតងាយបាទដើម្បីយើងចរចាដើម្បីទៅឲ្យដល់ព្រំដែនកម្ពុជាយើងបាទគាត់ថារាជរដ្ឋាភិបាលយើងនឹងថ្នាក់ដឹកនាំជាតិយើងគឺយកចិត្តទុកដាក់ខ្ពស់នឹងចោះទៅដល់តំបន់នោះដើម្បីពង្រឹងលើការគ្រប់គ្រងការពារបូរណភាពទឹកដីបាទជាពិសេសគឺឯកឧត្តមឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសឯកឧត្តមនាយឧត្តមសេនីយ៍អគ្គបញ្ជាការនគរយុទ្ធពលខេមរៈភូមិន្ទឯកឧត្តមនាយឧត្តមសេនីយ៍អគ្គបញ្ជាការរងមេបញ្ជាការកងទ័ពជើងទូកក៏ដូចឯកឧត្តមមេបញ្ជាការរងមេបញ្ជាការយុទ្ធភូមិភាគទី1នៅអតីតក៏ដូចជាឯកឧត្តមមេបញ្ជាការភូមិភាគយើងឥឡូវនេះបាទលោកបានយកចិត្តទុកដាក់ពង្រឹងលើគ្រប់វិស័យនៅការការពារបូរណភាពទឹកដីជាងរវាងកម្ពុជានិងឡាវបាទអញ្ចឹងតាមរយៈស្មារតីនេះទាំងឯកឧត្តមជាមួយនឹងបងប្អូនកងទ័ពនៅទីនេះមានជំនឿចិត្តមុតមមថាកិច្ចសហប្រតិបត្តិការ CLV នេះមិនធ្វើឲ្យទឹកដីយើងបាត់បង់មួយចម្រៀកណាឬក៏បាត់បង់អធិបតេយ្យអីយ៉ាងម៉េចនោះគឺมันមានទេមែនទេបាទសូមអរគុណបាទគឺរាជរដ្ឋាភិបាលយើងដាក់តំបន់ត្រីកោណដើម្បីអភិវឌ្ឍប្រទេសទាំង3នេះគឺដាក់តាំងពីឆ្នាំ1999មកបាទមកដល់ពេលនេះទើបតែពួកប្រឆាំងគាត់ញុះញង់បំផុសចលនាពីមួយទៅមួយឥឡូវមកដល់តំបន់ត្រីកោណអភិវឌ្ឍយើងអភិវឌ្ឍរវាងកម្ពុជាឡាវវៀតណាមបាទបារីរដ្ឋាភិបាលយើងគឺយកចិត្តទុកដាក់គឺមិនអោយបាត់ទេទឹកដីទូទាំងព្រះរាជាណាចក្រកម្ពុជាទឹកដីរបស់យើងនិយាយរួមនិយាយដោយឡែកគឺទិសអូឡៃអូតងៅគឺជាការពារបានទាំងអស់បាទជាការពារបានទាំងអស់មិនមានការបាត់បង់អីទេអ្វីជាចុងក្រោយការបដិញ្ញាចិត្តយ៉ាងម៉េចចុងក្រោយបាទយើងខ្ញុំទាំងអស់គ្នាក្នុងនាមមេវិជាការរងនាយទាហាននាយទាហានរងពលទាហានក្នុងកងពលទ័ពឥន្ទ្រាគមលេខ108យុទ្ធភូមិភាគទី1សូមបដិញ្ញាការពារព្រះមហាក្សត្រការពាររដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាការពាររាជរដ្ឋាភិបាលស្របច្បាប់ដែលប្រសូតចេញពីការបោះឆ្នោតដោយសេរីយុត្តិធម៌គ្មានអំពើហិង្សា
រាជរដ្ឋាភិបាលអាណត្តិទី7នេះដឹកនាំដោយសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបដិញ្ញាការពារបូរណភាពទឹកដីនៃព្រះរាជាណាចក្រកម្ពុជាឲ្យបានគង់វង្សជាដាច់ខាតយើងខ្ញុំទាំងអស់គ្នាបន្តគាំទ្រសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបន្តធ្វើជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអាណត្តិទី8និងអាណត្តិក្រោយៗទៀត